បាទសួស្តីបងប្អូនដែលមើលសកម្មភាពលោកគ្រូម៉ាក់សមឿននិងបាទ MC រីគី MC វុតថាបាទថតរូបនុសាវរីជាមួយនឹងបាទបងប្រុសហើយនឹងបងស្រីដែលគាត់ឧបត្ថម្ភដល់ MC ពេលហ្នឹងណាបាទហើយពេលហ្នឹងបន្ទាប់មកនេះបាទ MC វុតថា MC រីគីចាប់ផ្ដើមធ្វើបាបលោកគ្រូម៉ាក់សមឿនហើយបាទឲ្យលោកគ្រូម៉ាក់សមឿនរួមផងឲ្យអីផងបាទហើយនេះតាមថតផងបាទបាទគូមកសមឿនអត់រួមទេអត់ឲ្យលុយគេឧបត្ថម្ភនឹងទេបាទត្រូវបាបគាត់ហ្មងណាបាទនេះខ្ញុំឲ្យរួមតាក់ទីញនឹងទីញនឹងទីញនឹងតាក់ទីញនឹងទីញនឹងទីញនឹងគេតើលើមុខសកម្មភាពទាំងត្រង់How's the feeling? How's the feeling?